ជនជាតិមេត្រីងារមកទទួលជ្រាបព័ត៌មានកីឡាជាតិពាក់ព័ន្ធទៅនឹងគ្រូបង្វឹកក្រុមដែលស្ថិតនៅក្នុងលីកកំពូលកម្ពុជាបង្កេតបានលើកឡើងថាសម្រាប់ការប្រកួតនៅរដូវកាលក្រោយដែលមានការប្រជែងខ្លាំងបើសិនជាគេដើរយើងត្រូវតែរត់ គ្រូបង្វឹកដំបងដែលជួយក្រុមបង្កេតក្រុងជើងឯកលីកកំពូលកម្ពុជាដោយមិនស្គាល់ពាក្យថាចាញ់ក្នុងប្រវត្តិលេងលីកពាន4ដង លោកគឹមភក្តីបានពោលថាបើគេដើរយើងត្រូវតែរត់នាឆ្នាំ2026ដែលនឹងមានការប្រកួតប្រជែងខ្លាំងបន្ទាប់ពីក្លឹបធំៗមួយចំនួនបានធ្វើការកែប្រែគួរឲ្យកត់សម្គាល់ពិសេសការយកធនធានគ្រូបរទេសកម្រិតខ្ពស់មកដឹកនាំក្រុមផ្ទុយពីក្រុមខ្លួនដែលប្រើប្រាស់ធនធានគ្រូក្នុងស្រុកសុទ្ធម្ចាស់ពានគ្រូបង្វឹកល្អជាងគេប្រចាំលីកកំពូលកម្ពុជាឆ្នាំ2026បន្តថាយើងដឹងហើយថានឹងមានការប្រកួតប្រជែងខ្លាំងណាស់ឆ្នាំ2026យើងឃើញថាការកែ
មានគ្រូកម្រិតខ្ពស់មកពីបរទេសនិងមានសញ្ញាបត្រខ្ពស់ខ្ពស់ដើម្បីចូលរួមប្រកួតប្រជែងក្នុងលីគកំពូលកម្ពុជាចំណែកនៅក្លឹបយើងយើងប្រើសុទ្ធតែធនធានគ្រូក្នុងស្រុកដូច្នេះមានន័យថាគេដើរយើងត្រូវតែរត់អញ្ចឹងទោះបីយ៉ាងណាក៏ពួកយើងទាំងអស់គ្នានឹងយកបទពិសោធន៍ដែលមានទាំងអស់យកមកខំប្រឹងទោះបីជាយើងមានកម្រិតណាក៏ដោយប៉ុន្តែខ្ញុំជឿលើការចង់ចេះចង់ដឹងរបស់យើងនឹងធ្វើឲ្យក្រុមការងាររបស់យើងហើយអភិវឌ្ឍកីឡាករបានទៅមុខនេះជាឆន្ទៈដែលខ្ញុំនិងក្រុមការងារនឹងបន្តធ្វើឲ្យអស់ពីសមត្ថភាពដើម្បីជោគជ័យរបស់ក្លឹបជាបន្តទៀតអតីតគ្រូបង្វឹកក្រុមឆ្លាមសមុទ្របន្ថែមថាអ្វីដែលខ្ញុំត្រូវធ្វើឆ្នាំក្រោយយើងត្រូវកែប្រែរបៀបលេងមួយចំនួនដោយសារនេះជាស្ទាយលេងរបស់យើងកាលឆ្នាំចាស់យើងប្រឹងប្រែងបានល្អប៉ុន្តែវាមានចំណុចខ្វះខាតអញ្ចឹងឆ្នាំថ្មីយើងនឹងបន្តឲ្យកាន់តែល្អប្រសើរព្រោះយើងមានការប្រកួតធំៗមួយចំនួនដូច្នេះយើងមិនអាចលេងរបៀបដដែលទេអញ្ចឹងហើយយើងត្រូវការកីឡាករឲ្យយល់ពីរបៀបលេងរបស់យើងមកជួយក្រុមគូបញ្ជាក់ថាលោកគឹមភក្តីត្រូវបានក្លឹបនីកឃ្យូបង្កេតតែងតាំងជាគ្រូបង្គោលផ្លូវការបន្ទាប់ពីលោកបានដឹកនាំក្រុមមានមូលដ្ឋាននៅបឹងស្នោនេះក្រុងជើងឯកលីកកំពូលកម្ពុជាឆ្នាំ2020និងជាលើកទី4ក្នុងប្រវត្តិសាស្ត្រក្លឹបអមជាមួយកំណត់ត្រាមិនស្គាល់ការចាញ់សោះឡើយពលគឺ17ប្រកួតឈ្នះ12ស្មើ5ប្រកួតគ្រាដែលលោកដឹកនាំរដូវកាលចាស់ក្នុងនាមគ្រូបង្វឹកស្ដេចទីប៉ុណ្ណោះ